ណែហើយមួយទៀតសិល5និងសិល8មានសារៈសំខាន់មានតម្លៃយ៉ាងណាខ្លះណែសិល5នេះណែតម្លៃឃើញជាក់ស្ដែងគឺទី1មិនឲ្យយើងមានពីវេរាណែពីព្រោះសម្លាប់គេគេសុខឬក៏គេកើតទុក្ខហ៎បើកាលណាយើងសម្លាប់គេគេកើតសុខឬក៏គេកើតទុក្ខហ្នឹងហើយគេគុំគួនឬក៏គេសប្បាយចិត្តហ្នឹងហើយគុំគួនឃើញទេកើតទៅជាពីវេរាណាជាពូជអាយុខ្លីកាលណាមិនសម្លាប់មានន័យថាបានអាយុវែងទាំងបច្ចុប្បន្នក៏យើងអត់សូវមានសត្រូវដែរបើយើងអត់មានសម្លាប់គេហើយនោះតែបើយើងសម្លាប់គេហើយយើងរស់នៅអត់សុខទេយើងសម្លាប់ឪគេកូនគេសងសឹកណាអើបើថាសត្វដែលជាឆានតដៃមិនបានមែនប៉ុន្តែឆ្លងជាទៅគង់តដៃបានហើយណាយើងមិនមែនទៀងតែកើតជាមនុស្សរហូតទេឥឡូវហ្នឹងគេកើតជាជ្រូកឲ្យយើងសម្លាប់មែនប៉ុន្តែជាតិក្រោយគេមានប៉ុនគេកើតមនុស្សម្ដងយើងជ្រូកខ្វាយម្ដងអញ្ចឹងទៅណាផ្លាស់ប្ដូរគ្នាណាអើមិនលួចទ្រព្យគេហើយនិសងពិតប្រកបហ្នឹងគឺអត់ជាប់គុកទេដែលអ្នកមិនទៅលួចគេមានពីណាមកចាប់តដាក់គុកមែនមែនណារឿងហ្នឹងព្រះអង្គសួរតើព្រះអង្គសួរថាមនុស្សវិខទាំងឡាយតើអ្នកដែលឃើញមនុស្សដែលកាន់សិលល្អហ្នឹងមានត្រេកបរោះមកចាប់ដាក់គុកទេថាអត់ទេចុះមនុស្សដែលគេចាប់ដាក់គុកហ្នឹងអ្នកមានសិលឬក៏អ្នកអត់សិលអ្នកអត់សិលហើយអ្នកកើតអេតក៏ដោយអ្នកអត់សិលហើយអ្នកមានសិលអត់សិលហ្នឹងណាយល់ណាមនុស្សក៏ហក់បោកប្រាស់គេហ្នឹងឯងគេតាមចាប់គេតាមបហាអបើកម៉ូតូបើកឡានសវឹងស្រាបុកគល់ឈើងាប់មានទេមានតោសទេតោសបច្ចុប្បន្នអាហ្នឹងមិនតន់និយាយពីតោសទៅអនាគតផងតែហើយបើថាតោសទៅអនាគតក៏មានច្រើនទៀតហើយតម្លៃខ្លួនអ្នកប្រព្រឹត្តដាច់សិលនឹងអត់ថ្លៃធ្នូទេណាអត់ថ្លៃធ្នូទេទៅថ្លៃធ្នូតែក្នុងវងស្រាទេណារួចទៅវិវងស្រាមកវិញឆ្កែមើងាយហើយព្រោះផឹកស្រាអីហ្នឹងផឹកយូរយូរទៅមានស៊ីបាយអីក្លែមតែក្តាប់អំពិលទេក៏ផឹកផឹកគួតវកមកចេញទៅទឹកឆ្កែគេខឹងគេបលយកលឺតែវកវកឯងខំតអសមានតែមានកាក់ស៊ីថោកទៀបគួតមកសធឹករត់តែកាក់ស៊ីគ្មានឆ្កែមើងាយអន់ផុតទេមនុស្សឆ្កែមើងាយណោះណាថាហ្នឹងអ្នកផឹកស្រានៅចិត្តចិត្តហ្នឹងពងខឹងថ្មានេះថ្មមិនថានេះឆ្កែថាឲ្យអាហ្នឹងណែហើយសិល8សិលអីហ្នឹងជួយកាត់បន្ថយការចំណាយរបស់យើងផងដែរដូចតមមហាល្ងាចហ្នឹងមិនចំណាយ2000ទេមែនមែនបើត្រូវហូបល្ងាចអស់ម្ហូបអង្គរប៉ុន្មានកំប៉ុងអស់ម្ហូបទៀតកាត់បន្ថយការចំណាយហើយអត់លៀបការ៉េមថែមម្សៅកាត់បន្ថយការចំណាយអស់លុយអារឿងថែមមុខហ្នឹងទៀតបនបានភ្លាមភ្លាមឃើញទេមិនក៏ថាបនជួយណោះអូហើយបើថាកាន់សិល8ហើយមានចាំបាច់ចំណាយលុយទៅទិញការ៉ាអូខេនាំអស់លុយអីមែនឬមែនហ្នឹងហើយប៉ិនសំខាន់នោះហៅថាអបោសុតហ្នឹងគឺដុតកម្ដៅកិលេសក្នុងចិត្តសន្តាននេះនេះអានេះបើយើងមិនដឹងថាកិលេសហ្នឹងវាយ៉ាងម៉េចអាត្មានិយាយអារឿងដែលយើងមើលឃើញហ្នឹងបើយើងស្ដាប់ធោះចូលចិត្តអារឿងមើលឃើញឥឡូវមើលឃើញហើយណាមិនសម្លាប់គេមិនមានពីវេរាមិនលួចទ្រព្យគេមិនបាច់រត់ទៅណាទេប៉លិសមិនទៅចិត្តយើងទេណា
មិនប្រព្រឹត្តខុសក្នុងកាមេក៏វាមិនទៅភ័យព្រួយអីដែរមិនកុហកគេក៏មិនបាច់ចាំខ្លាចគេសួរនាំរឿងអីដែរមិនញុះញង់គេអាហ្នឹងចូលក្នុងកម្មបត់ហ្នឹងក៏មិនចាំបាច់ខ្លាចព្រួយម្ចាស់ខ្លួនគេមករអរឿងជេរបតិចគេក៏មិនខ្លាចគេគុំគួនការដែលមិនជេរនោះឲ្យតែយើងនិយាយតែពាក្យល្អមកមានពីណាមករអរឿងយើងនោះណាហើយមិនផឹកសារ៉ាជ្រាបហើយគឺថានាំសេចក្តីសុខសេចក្តីចម្រើនក្រុមគ្រួសារផឹកតែម្នាក់ផ្ទះនឹងលោឡាដេកមិនលក់មកយប់អ្នកខ្លះហ្នឹងតែត្រូវស្រាទេសនាព្រោះព្រឹកប្រពន្ធកូនដេកបានក៏មានដែរហើយស្រុកហ្នឹងមានដែរមានអ្នកទេសនាមានអ្នកត្រូវស្រាឲ្យទេសនាដែរហ៎កាលតែមិនតាន់ត្រូវស្រាឲ្យស្ងៀមដល់តែពេលត្រូវមកត្រូវស្រាខ្លាសំដីដែរមានអីអស់អីដែរឲ្យតែបានត្រូវមកស៊ី2ស៊ីមកកៅ2កៅហើយហ្នឹងគឺថាអាម៉ាក់កុំព្រួយអូនផ្ទះបងឲ្យកុំភ័យជាពាក់គេសិនបានអូនហ្នឹងហ่าមើលតែមានណាស់អញ្ចឹងអញ្ចឹងបានផ្ាតែងជាពាក្យកាបជាពាក្យសុភាសិតមួយទុកឲ្យចាំថាថ្ងៃជាកម្មករធ្វើការហាលក្ដៅពេលយប់ខ្លាយទៅជាលោកសេដ្ឋីជប់លៀងស៊ីផឹកអត្រាប្រណីលុះដល់ពេលថ្ងៃកម្មករតដែលបលហាមបើដល់ពេលផឹកនោះដោយមហាសេដ្ឋីអញ្ចឹងមែនឬមែនស្វាងតឹងស្វាងធូស្វាងយូយូអស់គូតខោមែនឬមែនហើយមើលប្រពន្ធចង់បានប្តីផឹកស្រាដែរហ្នឹងហើយតែប្រពន្ធខ្លួនឯងក៏ថ្ងៃណាត្រូវស្រាមិនចង់ដេកចិត្តផងអាត្មាប្រពន្ធហ្នឹងដឹងពិបាកចិត្តមិនទៅធុំហួងមកមើលតែទឹកកថាអញ្ចឹងអ្នកផឹកស្រាដល់ចិត្តនោះដូចធុំក្លិនកថាអញ្ចឹងបើកមាត់មកហើយបើអាត្មាជាប្រពន្ធគេមិនដឹងជាធ្វើយ៉ាងម៉េចទៅអើយណោះហើយបើថាផឹកស្រាហើយជក់បរិយអត់ដោះមាត់ទៀតងាប់ហើយអាបរិយនោះក៏ស្អុយណាស់ដែរណោះហើយប្រពន្ធនឹងបាក់ចិត្តម៉េចទៅណោះបាក់ដែរឬក៏យូរវាសំជាទ្រាំណោះណាទ្រាំតទៅទៀតទៅចឹងមេត្តាទេសនាទៅឈប់ឲ្យប្រពន្ធឈប់ដេកចិត្តទេណែកាលណាថាប្តីនោះក៏គួរគិតដោយជក់បារីអីណាតាមច្បាប់ពេទ្យណាអ្នកជក់នឹងងាប់ក្រោយអ្នកអត់ជក់ព្រោះតែប្តីប្រពន្ធនឹងប្តីអ្នកជក់ប្រពន្ធអត់ជក់ប្រពន្ធកើតរោគមុនប្តីណែអញ្ចឹងប្តីក៏គួរតែគិតដែរបើថាជក់ទៅជក់ឲ្យឆ្ងាយកុំឲ្យធំក្លិនលើគេអមេសជីវធម៌ខ្លះនៅកាណាដាគេពិសោធន៍មើលអញ្ចឹងណាអ្នកអត់ជក់នៅចិត្តហ្នឹងគឺមានរោគឆាប់ស្លាប់មុនអ្នកជក់អ្នកជក់ហ្នឹងកាលណាជក់រាល់ថ្ងៃទៅវាសំជាមួយណាជំងឺហ្នឹងហើយដល់ប្រពន្ធនោះអត់ដែរជក់អញ្ចឹងសួតហ្នឹងវានៅតទេដូចមនុស្សអត់ដែរចេះផឹកស្រាមនុស្សអត់ដែរជក់បារីអញ្ចឹងដល់តែពេលអាផ្សែងបរិយចេញពីដង្ហើមប្តីនឹងទៅមេរោគដែលដោយពីប្តីទៅផងអាកម្លាំងថ្នាំនឹងផងចូលទៅប្រពន្ធនឹងកើតមហារីកមុនប្តីអត្រាគ្រោះថ្នាក់ប្រពន្ធច្រើនកើតរោគទទួលពីប្តីដោយសារប្តីជួបបរិយសូមលោកប្តីគិតផងបើស្រឡាញ់ម៉ែវាណោះម៉ែក្រាន់តែផ្ដាំទេជីះឡានជីះអីនឹងអត់មានសជីវធម៌បើកញ្ចក់ជក់បរិយជក់ថ្នាំខ្លះមកមុនអាត្មានឹងជក់បរិយបដាហើយដល់អាត្មាចូលត្រមបានចូលកត់ទៅកថាអាត្មានឹងឆ្មើងឆ្មើងអីអង្គុយស្រូបផ្សែងតែឯងណោះធុំក្លិនមើលដល់
បើម៉ាមិនមែនខ្ពើមិនមែនអីទេប៉ុន្តែថាដកតែក្លិនបរិយចេញមកចប់ហើយតែណាអញ្ចឹងការសម្ដែងធម៌មកក្រេនេះស្ដីនឹងថឹកទៀតហើយ